ស្រីមានអពុកកូនអើយកូនទុកដូចញាយជីវិតដែលពុកតែងគិតគ្មានលុងអពពេលណាមួយសឹកសាជាយផ្លែអពុកម៉ែអេអេអីកូនអើយណាកូនស្រីកូនអើយអ្វីអា